الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. في مطابقة تفسير القرآن سنكايب لكنا سورة سبع لكنا يبنى إن شاء الله ينجب دائم في آيات سايس في الله سبحانه وتعالى بني متولتها أعوذ بالله من الشيطان الرجيم. فاليوم لا يملك بعضكم لبعض نفع ولا ضرا ونقول للذين ظلموا ذوقوا عذاب النار التي كنتم بها تكذبون. الله سبحانه وتعالى فاليوم لا يملك بعضكم لبعض نفع ولا ضرا من ذلك ني نكلاك ក្នុង ចំណោម ពួក អ្នក គឺ មិន អាច ដល់ មនុស្សអត់ មិន អាច ដល់ មនុស្សរត់ ដល់ គ្នា ទៅ វិញ ទៅ មក បាន នោះ ទេ មាន នេះ ថា រវាង អ្នក ដែល ធ្វើ បាដាត ទៅ ចំពោះ អ្វី ផ្សេង ពី អល់ឡោះ សុបហានុ តាឡា ហើយ នឹង អ្វី ដែល គាត់ យក មក ធ្វើ ជា បាដាត នោះ គឺ មិន អាច ដល់ ផលប្រយោជន៍ឬក៏ផ្ដល់គ្រោះថ្នាក់ដល់ពួកគាត់បានទេពួកគាត់មិនអាចជួយគ្នាបាននោះទេនៅជាមួយមុខអល់ឡោះសុបហានុវតាឡាអញ្ចឹងនៅថ្ងៃនោះធ្វើឲ្យអ្នកទាំងឡាយដែលគាត់ធ្វើសេរីទៅជាមួយអល់ឡោះសុបហានុវតាឡាគាត់ធ្លាប់ធ្វើអ៊ីបាដាទៅជាមួយអ្វីផ្សេងពីអល់ឡោះសុបហានុវតាឡាហើយគាត់រំពឹងថាអ្វីដែលគាត់លើកតម្កើងនោះ អាចជួយគាត់បានទៅពេលដែលជួបនឹងអល់ឡោះសុបហានុវតាឡាប៉ុន្តែក្តីសង្ឃឹមរបស់គាត់គឺត្រូវបរាជ័យក្តីសង្ឃឹមរបស់គាត់គឺផ្ដាល់ភាពសោកសៅដល់គាត់វិញអញ្ចឹងអ្នកទាំងឡាយដែលធ្វើបាដាតជាមួយមលាអ៊ីកាតអ្នកទាំងឡាយដែលធ្វើបាដាតជាមួយព្រៃប្រឹក្សាអ្នកទាំងឡាយដែលធ្វើបាដាតជាមួយអ្វីផ្សេងផ្សេងទៀតនៅថ្ងៃនោះដែលគាត់គិតថានឹងអាចជួយគាត់បានប៉ុន្តែក្តីសង្ឃឹមរបស់គាត់ គឺត្រូវបរាជ័យទាំងអស់អល់ឡោះសុលឡាបានបញ្ជាក់ប្រាប់ថាគឺមិនអាចដល់ផលប្រយោជន៍ឬគ្រោះថ្នាក់ដល់គ្នាទៅវិញទៅមកបានទេមិនអាចការពារគ្នាបានទេអញ្ចឹងអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុលឡាដែលធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសុលឡាជាម្ចាស់តែមួយនៅថ្ងៃនោះគឺពួកគាត់គឺជាអ្នកដែលទទួលជ័យជំនះពិតប្រាកដហើយជំនឿរបស់ពួកគាត់គឺជាជំនឿដែលត្រឹមត្រូវហើយពួកគាត់ មិនត្រឹមតែជោគជ័យខ្លួនឯងទេគឺពួកគាត់អាចជួយសហការគ្នាទៅវិញទៅមកបានទៀតក្រោយពីទទួលបានការអនុញ្ញាតពីអល់ឡោះសុបហានុវតាឡាជាអ្នកដែលមានអ៊ីម៉ានគាត់នៅតែជាអ្នកដែលផ្ដល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកមិនថានៅក្នុងទុនយ៉ាឬនៅថ្ងៃអាខិរ៉ាតនោះទេប៉ុន្តែអ្នកដែលកាហ្វិរជំនួសអល់ឡោះសុបហានុវតាឡាពួកគាត់ត្រូវបរាជ័យនៅថ្ងៃនោះហើយនៅថ្ងៃនោះគឺមានតែការឈ្លោះគ្នា មានតែការស្ដីបន្ទោសគ្នាមានតែការតម្លាក់កំហុសលើគ្នាគឺអត់មានទេការជួយគ្នានៅជាមួយមុខអល់ឡោះសុបហានុវតាឡាទីគឺថានេះជាតតិភាពមួយជារូបភាពមួយដែលបញ្ជាក់ពីការខាត់បងរបស់អ្នកទាំងឡាយដែលធ្វើសេរីទៅជាមួយអល់ឡោះសុបហានុវតាឡាចឹងអល់ឡោះបានបញ្ជាក់ប្រាប់ថាពួកគេមិនអាចគ្រប់គ្រងផលប្រយោជន៍ឬក៏គ្រោះថ្នាក់ជាមួយគ្នាទៅវិញទៅមកបាននោះទេ អល់ឡោះបានបញ្ជាក់ប្រាប់ថាវ៉ានាកូលូលិលឡាឌីណាហ្វាឡាមូឌូកូអាដាបអ៊ាននារិលឡាទីគុនទុំបិហាទុកាឌីបូនមានន័យថានៅថ្ងៃនោះយើងបានមានបន្ទូលទៅកាន់អ្នកដែលលំពានទាំងឡាយថាជួបពួកអ្នកគ្រោះរសជាតិអាដាបដែលពួកអ្នកធ្លាប់បដិសេធធ្លាប់ពុតប្រហកមានន័យថាជួបពួកអ្នកគ្រោះរសជាតិអាដាបនៅក្នុងភ្លើងនរករបស់អល់ឡោះសុបហានុវតាឡា ដល់កាលពីមុនពួកអ្នកធ្លាប់បដិសេធពួកអ្នកធ្លាប់បញ្ជាកាលពួកអ្នករស់នៅក្នុងលោកីយ៍អញ្ចឹងអ្នកដែលធ្វើសេរីទៅជាមួយអល់ឡោះសុបហានុវតាឡាត្រូវបានចាត់ទុកថាជាអ្នកដែលប្រព្រឹត្តទង្វើអយុត្តិធម៌ហុំទេជាគេបំផុតជាអ្នកដែលសលឹមជាគេបំផុតរុគ្មានទង្វើអយុត្តិធម៌ណាខ្លាំងជាងទង្វើអយុត្តិធម៌របស់បុគ្គលម្នាក់ដែលគាត់លើកតម្កើងអ្នកផ្សេងឲ្យស្មើនឹងឋានៈរបស់អល់ឡោះសុបហានុវតាឡានោះទេ
ឬហមនុស្សធំធេងការប្រព្រឹត្តទង្វើអយុត្តិធម៌ឬមនុស្សគឺជាទង្វើបាបកម្មធំធេងប៉ុន្តែការបំពានលើសិទ្ធរបស់អល់ឡោះស៊ុបហានាហូវតាអាឡាគឺមានតែអ្នកបង្កើតម្នាក់គត់គឺអល់ឡោះស៊ុបហានាហូវតាអាឡាអញ្ចឹងនៅពេលដែលបុគ្គលម្នាក់គាត់ធ្វើសិរិចពេលថាគាត់លើកតម្កើងអ្វីផ្សេង ស្មារតនៈរបស់អល់ឡោះស៊ុបហានាហូវតាឡានេះត្រូវបានចាត់ទុកថាជាទង្វើអយុត្តិធម៌ដ៏ធំធេងបំផុតទីឃើញថានៅក្នុងនោះនេះអ្នកខ្លះគាត់អាចមើលស្រាលនៅពេលដែលគេរំលឹកគាត់អំពីអាដាបអល់ឡោះស៊ុបហានាហូវតាគាត់ហៅដូចជាចាត់ទុកថាជារឿងតូចតាចឬគ្មានបញ្ហាប៉ុន្តែនៅថ្ងៃនោះគឺជាថ្ងៃដែលគាត់ត្រូវភ្លឺភ្នែកអាដាបអល់ឡោះស៊ុបហានាហូវតាគឺមិនអាចពណ៌នាបានទេ ឃើញថាការលំបាកទាំងអស់តើនឹងកម្មឬទីរណកម្មទាំងអស់នៅក្នុងទុនយាការលំបាកទុកសោកទាំងអស់នៅក្នុងទុនយាបើប្រៀបធៀបនឹងថ្ងៃអាខិរ៉ាត់អាដាបនៅក្នុងនរកាអល់ឡោះសុណលាការលំបាកទាំងអស់នៅក្នុងទុនយាគឺដូចជារឿងងាយស្រួលអញ្ចឹងគឺដូចជារឿងងាយស្រួលបំផុតអញ្ចឹងចេះបានជានៅក្នុងហាឌីសមួយដែលនប៊ីជាប្រាប់ថាគេយកអ្នកដែល ធ្លាប់រស់នៅទទួលបានអ្នកមាត់សម្បត្តិបែបយ៉ាងពីអល់ឡោះសុលាក្នុងទុនយាមានន័យថាគាត់អ្វីក៏គាត់មានដែរនៅក្នុងទុនយាគាត់រស់នៅសុខសានហើយទទួលបានបកាល់អបផ្សេងៗគេយកគាត់ទម្លាក់ទៅក្នុងនរកាអល់ឡោះសុលាហើយក្រាន់តែធ្លាក់ដល់នរកាអល់ឡោះសុលាគេលើគាត់ចេញក្រៅវិញហើយគេសួរគាត់ថាតើពីមុនមកអ្នកធ្លាប់ទទួលបានអ្នកមាត់ឬអត់ធ្លាប់សុបាយរីករាយឬអត់គាត់បានឆ្លើយថាអត់ទេ គាត់បានឆ្លើយថាអត់ទេគាត់តាំងពីកើតមកគឺទទួលតែទុក្ខលំបាកទទួលតែភាពវេទនាគេឃើញថាដោយសារការឈឺចាប់ក្រំតែទម្លាក់នៅក្នុងនរកាហើយលើកមកវិញធ្វើឲ្យគាត់ភ្លេចទាំងអស់ប្រការល្អទាំងឡាយដែលគាត់ធ្លាប់ពីមុនមកដោយសារការឈឺចាប់នៅក្នុងនរកាអាដាបនៅក្នុងនរកាគឺមានលក្ខណៈធំធេងពេកអញ្ចឹងហើយបានជានៅក្នុងអ៊ីស្លាមប្រើយើង ឲ្យការពារខ្លួនអំពីឋានរូបរបស់អល់ឡោះស៊ុបហានាហូវតាលាខ្លួនប្រានយើងមិនអាចទ្រាំបានទេនៅក្នុងឋានរូបរបស់អល់ឡោះស៊ុបហានាហូវតាយើងមិនអាចសបត់បានទេនៅក្នុងទុនយ៉ារឿងលំបាកយ៉ាងណាក៏ដោយយើងអាចសបត់បានយើងអាចអត់ធ្មត់បានព្រោះបើឡាអល់ឡោះស៊ុបហានាហូវតាគឺទៅតាមកម្រិតនៃអ៊ីម៉ានរបស់យើងបើយើងដល់កម្រិតដែលមិនអាចទ្រាំបានយើងស្លាប់នេះជាស្ថានភាពនៅក្នុងទុនយ៉ាប៉ុន្តែនៅថ្ងៃដែលជួបនឹងអល់ឡោ
ប្រសិនបើយើងឃើញបុគ្គលម្នាក់ដែលគាត់ភ្លើងឆេះជុំវិញខ្លួនប្រាណរបស់គាត់យើងឃើញថាឃើញគាត់មានទនីប៉ុន្តែយើងច្រើនកន្លះម៉ោងមួយម៉ោងគាត់ស្លាប់ចុះបើយើងគិតថាមនុស្សម្នាក់ភ្លើងនឹងឆេះជុំវិញខ្លួនរបស់គាត់នឹងឲ្យគាត់នៅរត់ចុះឡើងអត់អាចបំណត់បានឲ្យគាត់អត់ស្លាប់តើការលោកបាក់នឹងយ៉ាងម៉េចអញ្ចឹងអ្នកនៅក្នុងឋានៈរបស់អល់ឡោះស្រឡាគឺយ៉ាងហ្នឹងភ្លើងឆេះពីគ្រប់កន្លែងទាំង
vì đại làm việc lớn nên cứ phải thời chế ngừng hai cái lai sẽ nơi là biết nục cái lai sẽ nơi đại chỉ phơi cái lai đế của phơi cái lai cơi của phơi cái lai đa của phơi hai ở quay quay từ góc phía sau là thơm bị phơi sau mấy ta à ha đã có học chọc sư tha ta ca ru nơi và dương chuốc tất tập thiết ba đi mặt ngay ta san là thiên độ ba như vậy chén công tha lại mặt ngay đôi là vì chưa ra mấy số mấy tái còn mang vị để ti để khi tụng lễ hay lễ qua vĩnh thì con được lấy tiếng oan nhẹ mặt để không tụng điện hai tôi mà vĩnh một cô mà nè đã con ruộng nơi lục ba để không tụng điện có chưa bị đẹp là sắp bạc gia để không tụng điện nữa được cái khi rát cái ai con châu được không sửa ghế hay con là châu tao không sửa ghế thì do con trên mà vĩnh cái số con ta lọc ở ba ớt thì muốn mà để xa con khơi nhẹ mặt là oan để không sửa ghế Allah xong rồi cất lịch ác ca lục ba cất bị muôn màu, cái nãy phải cất chỉ nãy đã lục ba cũng cất bị muôn màu, chưa có thể nó bala sao bây giờ, mà ta để xa khơi nhẹ mắt để không sửa gờ, ô và xa cái thôi cất lịch từng ác ca lục ba nó không còn gì, có thay cất tăng bị ca máu tăng bị muôn màu, cứ ở đây chưa được lục ba thì
còn miền tây sẽ bay đến gì những khi thay đổi xa khơi nhà mắt ở xa vì Allah subhanahu taala từ giới chỉ là miền iman cho của Allah subhanahu taala những đơn hai thay đổi nhớ chỉ cái lai xa là bao chân ca xa là bao rồi Allah taala cứ mình hô bi là tập kia bao nhiêu thì những tới từ tu ca xa là bao rồi Allah taala đại quyền chân Allah taala yukallifu Allah nafsan illa wus'aha Allah mà đã bật tốc lên bật cơn nào mà nè lớn phí sẽ mà tập kiếm là khó ai từ tuôn ba nó thì chắc dương trông đồng bấy ca rì do ca phiên chất phí Allah subhanahu ta'ala dương trông lúc ba này không đồn nhớ mình dù thế hay ca lúc ba nó cứ tích tuổi và sân mà dương kriệp thiếp ở khai ác giả đặt hai dương nâng từ tuôn ba ca tọc sân hông đó là ô prasa một khót phí Allah subhanahu ta'ala dương kênh ca ca lúc ba này không đồn nhớ này cứ dương nâng còn lo khót chắc sẽ đáy dương phí môn máu đã miên ảy dụng phần nâng mình men mật lọc chụp bà ta riêng tụng ông bà thì phê khá dương sợ thật này phê khá dương đê áo tục rùi rùi bà dương còn ta số đặt ngay đi dương mệt ngay đi dương bán lo khót ở hai bà ca tự ngọt nâng hai nè phê khá múc dương ai chụp bà ta thiệt hai dương nâng chụp lo khót đối đáng phí môn dương lọc chụp bà ta hình chừng chân dương nâng cao thông mốt nâng đột nhé anh chừng rút tha vì chi cần lai xa là bộ chứng và ca là o nâng và ca ạc rõ nơi và to phạm về phạm đồ bên kia ca lang chỉ vui dưng dưng tới phải chôm bánh hà tăng phí nâng ở bàn o và xa ca là o mà đo là dưng phạm nó quân chỉ vui Allah subhanahu wa ta'ala hai bà bà lơ mà chú bà tế chỉ vui dưng ạc một nì chỉ ca chỉ rơi rơi của Allah subhanahu wa ta'ala chỉ vui dưng hai dưng nâng chú lâu khó tăng o tăng ca lòng ba theo kiếp nghi sư ruột trong tuần địa đó là phêl mối kỳ dương được chứ lòng phát và ca này thế còn kỳ miên ở mấy mối âm tạ tiên trong tuần địa một ta và dương và đau ích luôn ở khai tư chí nạ đã bắt bóng ý mân nạ đau và đau ích luôn ở khai tư chí nạ đã bắt bóng ý mân bắt nó trẻ âm tạ trong tuần địa rùa bộ Allah sửa bị âm tạ mới đây ta ạc miên ngay chứ lòng phát tì ta vì lòng ba dương mệt và dương kiếp thiếp tha ở dụ dương học sập chân nam chân sập chân nam rưu mở rơi chân nam nè khá khát mưa ha đôi chỉ dù có ta dịch cất mưa tha ta có phép kiếp nâng a mặt tạ anh ấy đôi chỉ chìm nó chập đàm tôi mùi và nó chân thuần nha đi khlây có một đôi ấy chạy chỉ vứt đo sai em khlây lấy khân ông thuần nha đài ca đi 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 được bao nhiêu và đạo xa ní bốn phan chạy chỉ vứt a mặt tạ rồi bao nhiêu lấy khân ông thang xua rồi bảo Allah subhanahu wa ta'ala chân nguyên đồng lây là dương lẽ bóng đồn nhớ đã bây xô rửa còn tay chỉ phép là ngôn khá cái đàn bộ khô mình ấy có lũ xô rửa ra bà có dọc ở đây rịch đi spân này mà nó ở sân này không đồn nhớ mùi phục rịch này thì kinh thái chỉ phép là ngôn khá của Phật chỉ phép là ngôn khá của Phật chân dương phơi dương nớ cũng ai xô rửa Allah xô rửa thang xô rửa Allah xô rửa đại thông lưu vương lưu với hai ở miền tì còn lại xô rửa dương ca khát bao là thông thế cứ nhẹ đã có miên tì cả lại những nông sườn gà Allah subhanahu wa ta'ala đơn giản một bài nhà thế nhưng có ba bài nhà đấy những nông đơn giản những ai rút bản những ai rút bản đó là do là Allah sau này cũng nói một tay những nông sườn gà của sân và dương của đai luôn ai khai tay chỉ nhẹ đáng mình miên mua những nông sườn gà Allah subhanahu wa ta'ala dương nông para chơi dương phật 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 cuối những nông cái akhirat miên tập đi ba mình surga ba mình thang xuống cứ thang rụ và dân bắt bong xuống vì thang xuống mình thà tì cả lái đã tới vừa tập cứ thang rụ rồi Allah subhanahu taala hay vì chỉ tì cả lái đã ập trọ một pop aha rồi bọn này không nói cả Allah sau đó thì Allah sau đó bảo lên trong Quran cứ giật cùm phai đại miên phật lá đại hay như thế ta aha đã có tu tiên person và mỗi đồng nọ này a ha là cũng phải tu tiên thế mà đơn giản này cứ bấm khai đơn giản này từng một tiếp cọc phở ở bao vía khấn ở cọ ở bao vía cứ bấm khai đây là dương luôn nơi đây dương tam ai còn đó này vì thế ta và mỗi đồng nọ này giật côn thế mà đơn giản nữa cứ bấm khai chỉ vật mới còn đơn giản này từng một ai cho anh đã ruộng nơi con ông nara Allah sống đó đã được tu tiên với cái này ta san thêm phần cho mình chắc phải đã từ đó mót rồi liệt từ mót nữa
hai pe te dal knong khluon keu ralei te ko prah pravien ba kot ta san phi lomba yeung ne cheng ne knong naraka Allah sala mon man chi reung ni sai da jeung ne sai ka ai te cheng wan ulama islam na da min iman pat prakot kot prang phu lo te khai te nyup hai kot ne ta samrok te tnek hai khlai mon aaj rom roh khluon ai ai ruich phot pi naraka ba Allah subhanahu wa taala cheng samrom na kha da kho banda ket pi ka tvei badat មនុស្សគិតពីវត្តបញ្ជារបស់អាឡោះស្វានតើគាត់គិតថាតើការជួយខ្លួនឯងឲ្យរួចផុតពីនរកអាឡោះស្វានជិរងងាយស្រួលតើការជួលឋានសួគ៌របស់អាឡោះស្វានជិរងងាយស្រួលយ៉ាងម៉េចអត់ទេនេះគំគិតថាយើងនៃសម័យហើយទទួលបានគឺអាឡោះស្វានជំរាញ់តតែបុគ្គលនឹងគឺឋិតនៅក្នុងចំណោមអ្នកដែលអាឡោះស្វានជំរាញ់ក្រោយពេលដែលសាកល្បងគឺដឹងបែកចែកដឹងរវាងអ្នកឋានសួគ៌និងអ្នក إفكم مفترى وقال الذين كفروا للحق لما جاءهم إن هذا إلا سحر مبين جعل الله بجأة براتها وإذا تتلى عليهم آياتنا نبدا كسود آيات بأيين براتكي وإذا تتلى عليهم آياتنا بينات نبدا كسود آيات بأيين براتكي آيات دامي لأتنا اتباه الله قالوا وكيبان سلائي طابتها ما هذا إلا رجل يريد أن يصدكم أما كان يعبد آباؤكم وكان يتها برغم لأنك كمين أوي كرأي بي من أمنام شان ريان كونة أم بي أوي دان جدون جتار وكونة أبوك مدائي وكونة جدون جتار وكونة نو كروب نكفي بادات وقالوا ما هذا إلا إفكم مفترى ما هذا إلا إفكم مفترى يتها នេះមានន័យថាកុរអាននេះគ្មានអ្វីក្រៅពីការពុទ្ធកោហៈដល់ត្រីគេប្រឌិតឡើងទេទីឃើញថាអ្នកដែលកាហ្វិរនៅសម័យកាលមុនកូរ៉េសនៅពេលដែលគេសួរអាយ៉ាកុរអានប្រាប់គាត់អាយ៉ាកុរអានជាវ៉ៃម៉ាពីអាឡោះសូឡាកុរអានជាវ៉ៃម៉ាពីអាឡោះសុបហានុតាលាពួកគាត់អត់ជឿទេហើយពួកគាត់ចោលប្រកាន់នប៊ីមូហាម៉ាត់សល្លល្លោះអាឡៃហិវ៉ាសសាឡាមថាជាអ្នកដែលអស់ទាញមនុស្សចេញអំពីសាសនាដូនតារបស់ពួកគាត់ តែឃើញថាការតាមដូនតាប្រសិនបើជារឿងត្រឹមត្រូវគឺជារឿងល្អប្រសើរប៉ុន្តែប្រសិនបើដឹងថាខុសហើយនៅតាមទៀតតើជាអ្នកជ្រើសអ្វីឬអត់កាលនេះហ្នឹងឃើញថាមិនបញ្ហាទេដែលយើងតាមនៅប្រការត្រឹមត្រូវប៉ុន្តែបើខុសសូម្បីតែយើងនៅបន្តតាមអញ្ចឹងរៀងជារឿងចិត្តាយើងជានមុនក៏ធ្វើដំណើរដោយថ្មើរជើងក៏ធ្វើដំណើរដោយជារទេះគោឧទាហរណ៍ ចំណុចសំខាន់គឺយើងចង់រក្សាអានឹងថាជាមសួយបាយល្អបំផុតដែររីយ៉ាងម៉េចគណៈពេលដែលយើងមានមសួយបាយទំនើបគឺយើងរកអល្អប្រសើរជាងអានេះយើងរកឧទាហរណ៍តើតើនៅប្រការទុនយើងចំណាយតើតើនៅសាសនាគាត់ជាងដែរប្រសិនបើអ្វីដែលគាត់ធ្វើជារឿងត្រឹមត្រូវយើងរក្សាវាជាភាពជ្រះវិញប៉ុន្តែប្រសិនបើអ្វីដែលគាត់ធ្វើខុសថាការរក្សានឹងយើងមិនកែតម្រូវឲ្យទៅជាល្អវិញទេឬក៏សុខចិត្តរក្សាអបការគាត់ជោគនោះ ហើយបើយើងគិតមើលហេតុផលអ្នកដែលប្រឆាំងនឹងនប៊ីនប៊ីប្រឆាំងនឹងរ៉ាសូលរ៉ាសូលរបស់អាឡោះសូឡាគឺការយកលេសយកហេតុផលតាមដូនតានឹងឯងនៅក្នុងអាយ៉ាត៣អាឡោះសូឡាបានជាប្រាប់ថាវ៉ៃដាកីលាហុមមុតតាប៊ីអ៊ូម៉ាអានសាឡោះកាលូមានតាប៊ីអ៊ូម៉ាអ៊ុលហ្វៃណាអាឡៃអាបាអានានេះថានៅពេលគេនិយាយទៅកាន់ពួកគាត់ថាចូលគួរណតាមអ្វីដែលអាឡោះចោះមកតាមកូរ៉ានតាមហាឌីសពួកគាត់និយាយថាម៉េច ហើយបើណិតតាប៊ីអ៊ូម៉ាអ៊ុលហ្វៃណាអ៊ឡៃអាបាអានាគាត់និយាយថាតាមពិតពួកយើងតាមតែអ្វីដែលមានពីដូនតារបស់យើងមកប៉ុណ្ណោះនេះគឺថាគាត់យកហេតុផលតាមដូនតាប្រឆាំងនឹងវ៉ៃរបស់អាឡោះស៊ុបហានតាឡានេះជាស្ថានភាពរបស់អ្នកជំនាន់មុនដែលគាត់ប្រឆាំងនឹងរ៉ាសូលរ៉ាសូលប៉ុន្តែសួរថាចម្លើយឬអត់ដែលពាក្យនេះយើងបានលើនៅសម័យកាលយើងដែរហើយយើងលើតាំងពីរ៉ាសូលរ៉ាសូលដំបូងដល់អាឡោះស៊ុបហានតាឡ
अच्छा ना रे नबी ने समय का कौन गे रही बोल ऐसा ही गे ऐसा मेरे बाप को काट के तमो शैतान इब्लीस डाल कुमनत नंग डाल कौन डाल हाथ पाल डाल कौन चेक कौन ये दो किन्हीं ताम दो ताम का पद คือกอดจ้างประชังหนึ่งว่าให้เราอัลลอฮฺสุลามิจามาปัตตาให้พ่อในซากอัลเมียนเต้กอดยาวไหลจังหวะยึดบนนั้นเมื่อในคัมภีร์อัลกุรอานเต้ยึดเคยท่านเนี่ยได้ประชังนบีนี่ก็ตายยกไหลตามโดนตามอัลลอฮฺสุลามิรับท่าอัลวะลูกานอาบะอุมลายักติลูนัสไซอัลวะลายักตะดูนมีท่าเจ้าประสันบาโดนตาบาผู้กอดอัลเมียนอักัลบาโดนตาบาผู้กอดวิเคราะห์เชิดกอดยาวก็ตามได้หรือไม่ហើយប្រសិនបើដូនតារបស់គាត់អាចទទួលបានការចងល់មហាញត្រឹមត្រូវហើយក្រោយមកគេមានការចងល់មហាញត្រឹមត្រូវតែគាត់ជ្រើសរើសមួយនេះចាកាតាមដូនតាលើប្រការត្រឹមត្រូវវាជារឿងល្អប្រសើរប៉ុន្តែប្រសិនបើប្រការដែលមិនត្រឹមត្រូវប្រការដែលខុសពីវហីរបស់អាឡោះសុលាគឺយើងត្រូវបដូរមករកវហីរបស់អាឡោះសុផាលូកាដែលជាកូរអានជាសុនណាព្រោះថាយើងកាន់សាសនារបស់អាឡោះសុលាយើងកាន់សាសនាអ៊ីស្លាមសាសនារបស់អាឡោះសុលាយើងមិនមែនកាន់តាមសាសនាដូនតាទេមែនទេយើងរកអ៊ីស្លាមយើងរកណៃប្រាប់ថាយើងជាអ៊ីស្លាមចឹងដាក់ច្បាប់អ៊ីស្លាមគឺអាឡោះសុលាមិនមែនដូនតាយើងទេចឹងដូនតាយើងក៏អនុវត្តត្រូវខ្លះខុសខ្លះចឹងអត្រូវយើងអាសាដដែលតាមគាត់ដដែលព្រោះថាខុសរឿងអីដែលយើងមិនត្រូវមិនកែមករកសាសនាដ៏ត្រឹមត្រូវរបស់អាឡោះសុផានអូទៅចឹងករណីនេះគឺយើងត្រូវអោយអតិភិបទៅលើវហីដល់អាឡោះសុផានុតាឡាប្រជាមកចឹងអ្នកដែលប្រឆាំងនឹងនប៊ីគាត់និយាយថានប៊ីចង់ទាញពួកគាត់ចេញពីសាសនាដូនតារបស់ពួកគាត់ចេញពីអវ័យដែលដូនតារបស់ពួកគាត់នៅគ្រប់ហើយដូនតារបស់ពួកគាត់នៅធ្វើសិរីជាមួយអាឡោះសាឡានៅសម័យកាលនោះនៅសម័យកាលនោះវកាលូម៉ាហាដាអ៊ីឡាអ៊ុហ្វវកាលូម៉ាហាដាអ៊ីឡាអ៊ីហ្វគុំមុហ្វតារ៉ាហើយពួកគាត់និយាយទៅកាន់ចូលប្រកាន់កូរអានថាជាការពុតកុហកដែលត្រូវគេប្រឌិតឡើងនិយាយថាអល់ឡោះសុលាបានឆ្លើយតបនៅក្នុងអាយត៍ជាច្រើននៃកូរអានប្រសិនបើដោយការអះអាងរបស់ពួកគាត់ថាកូរអានត្រូវមហាមតតៃឡើងមែនហើយគាត់ធ្វើឲ្យដោយកូរអានមកដើម្បីបញ្ជាក់បើគាត់ធ្វើបានដោយកូរអានមានន័យថាការចូលប្រកាន់របស់ពួកគាត់ត្រឹមត្រូវដោយសារអីគេបសិនជាមូហាម៉ាត់អាចធ្វើបានចឹងពួកគាត់ដែលអ្នកដែលមានចំណេះដឹងជ្រៅជ្រះជាងមូហាម៉ាត់ប្រកាសជាអាចធ្វើបានដូចគ្នាគូស្នាដៃមនុស្សអាចធ្វើបានប៉ុន្តែពួកគាត់អាចធ្វើបានឬអត់អត់ទេចឹងអល់ឡោះសុលាប្រាប់ថាសូម្បីតែគាត់ប្រមូលផ្ដុំមនុស្សទាំងអស់ក្នុងថាឡាយពួកគាត់ត្រឹមចំនួនរបស់គាត់ប្រមូលផ្ដុំមនុស្សតាំងពីសម័យកាលអាដាមរហូតដល់ថ្ងៃគីយ៉ាម៉ាត់ទាំងយិនទៀតចង់ធ្វើដូចកូរ៉ានគឺពួកគាត់មានសមត្ថភាពទេគុលឡៃនិស្តមាអាទិលអ៊ិនសវលជីនអាឡាអៃយ៉ាទូប៊ីមិធលីហាដាលកូរ៉ានឡាយ៉ាទូណប៊ីមិធលីវឡូកានបាដហុំលីបាដិនដាហ៊ីរ៉ាអល់ឡោះប្រាប់ថាអូមហម៉ាត់ជឿប្រាប់ពួកគេថាបើសិនមនុស្សនឹងជឿនោះរួមគ្នាចង់ធ្វើដូចកូរ៉ាននេះពួកគាត់នឹងមានសមត្ថភាពធ្វើដូចទេទោះជាពួកគាត់សហការគ្នាយ៉ាងណាក៏ដោយអញ្ចឹងពួកគាត់ចាប់ប្រកាន់ដល់កូរ៉ានមហាមតតាញ់ឲ្យគាត់អសមត្ថភាពក្នុងការធ្វើដូចយ៉ាងម៉េចមានធ្វើការចាប់ប្រកាន់របស់គាត់គឺពុតកុហកហើយរហូតដល់ចុងមកចាប់អឡោះសាឡាប្រាប់ថាម៉េចដើមឡើយអឡោះសាឡាប្រាប់ថាឲ្យធ្វើដូចកូរ៉ានទាំងមូលក្រោយមកឲ្យធ្វើឲ្យ10ធ្វើឲ្យដូច10សូរ៉ានៃកូរ៉ានពួកគាត់អសមត្ថភាពកូរ៉ានទាំងមូលអសមត្ថភាពបថយមកនៅត្រឹម10សូរ៉ាពួកគាត់អសមត្ថភាពចុងមកចាប់អឡោះសាឡាប្រាប់ថាសូម្បីតែមួយសូរ៉ាដូចកូរ៉ានក៏បានឲ្យធ្វើដូចប៉ុន្តែពួកគាត់នៅតែអសមត្ថភាពសូម្បីតែការធ្វើដូចមួយសូរ៉ានៃកូរ៉ានចាសសួរថាប្រសិនបើពួកគាត់មិនអាចធ្វើបានតើនៅនិយាយថាកូរ៉ានជាអ្វីដែលគេច្នៃប្រឌិតគេបង្កើតឡើងយ៉ាងដូចម្តេចវាជាវ ਹੀ ពីអល់ឡោះសុផាណូវតអាឡាជាបន្ទូលរបស់អល់ឡោះសុផាតាឡាមិនមែនជាការបង្កើតឡើងរបស់មនុស្សនោះទេវកាលលលាឌីនកាហ្វរូលិលហកលម៉ាជាហ៊ុំអ៊ិនហាដាអ៊ីឡាសិហ្រមូប៊ីនហើយអ្នកកាហ្វេទាំងឡាយគាត់បាននិយាយទៅកាន់ការពិតក្រោយពេលដែលវាបានមកដល់ពួកគេនិយាយថានេះជាមន្តអាគមយ៉ាងច្បាស់លាស់នៅពេលដែលពួកគាត់អសមត្ថភាពក្នុងការធ្វើដូចពួកគេមូលបកាយថាកូរ៉ាននេះជាមន្តអាគមមូហាម៉ាត់ជាអ្នកប្រើមន្តអាគមវាឃើញថានេះជាការចោទប្រកាន់ដោយគ្មានមូលដ្ឋានតែបើនិយាយថាអ្នកដែលគាត់បដិសេធនៃការផិតគាត់នឹងនៅតែរកលេសទោះបីយើងផ្ដល់ផុសតាងឲ្យគាត់យ៉ាងណាក៏ដោយគាត់នឹងនៅតែរកលេសដើម្បីបដិសេធប៉ុន្តែអ្នកដែលស្វែងរកការពិតគឺគ្រប់គ្រាន់នៃផ្កាមួយក្នុងការដែលគាត់តាមប៉ុន្តែអ្នកដែលគាត់ព
ពិចារណាពីព្រមត្រូវគឺពួកគាត់នៅតែរកលេសដើម្បីបដិសេធអញ្ចឹងទោះបីភស្តុតាងច្បាស់យ៉ាងណាក៏ពួកគាត់នៅតែបដិសេធដែរយើងមើលថានៅសម័យកាលនប៊ីសល្លល្លោះអាឡៃហិសសាឡាមពួកគាត់នៅចំនួនដល់អល់ឡោះសាឡាបញ្ចុះវ៉ាហីមកពួកគាត់ស្ដាប់ការរំលឹកតរពីនប៊ីសល្លល្លោះអាឡៃហិសសាឡាមកុរអាននប៊ីសូតតររំលឹកដល់គាត់វ៉ាហីកំពុងចុះមកបញ្ជាក់ពីរឿងរ៉ាវមួយចំនួនតទៅនឹងពួកគាត់ប៉ុន្តែពួកគាត់នៅតែ
ជាមកពលឆ្នាំក្រោយនបីយើងជានិរមឹករំលឹកដល់អ្នកដាស់តឿនប៉ុន្តែអ្នកខ្លះនៅតែបដិសេធវិជ្ជាធម្មតាមនុស្សដែលចិត្តរបស់គាត់ស្អាតស្អំគាត់នឹងទទួលយកអ្នកដែលកោតខ្លាចអាឡោះសុលឡាគាត់នឹងទទួលយកព្រមមានពីកូរ៉ានព្រោះអាឡោះសុលឡាបានជាប្រាប់ថាកូរ៉ាននេះគឺជាងល់បង្ហាញផ្លូវតែចំពោះអ្នកដែលកោតខ្លាចអាឡោះសុលឡាអ្នកដែលអត់កោតខ្លាចអាឡោះសុលឡាអត់ទទួលបានផលប្រយោជន៍ពីដំបូន្មានក្នុងកូរ៉ានន
من آي خوي أم بي بكا تبا نن هاي كو مين نا دا الله سنو لا جنغول مو هاي خوي لكوت نا كلا فاي تي جي نا دا تقوى قال فاي تي جيبو الله سنو لا جي نا توي بدا تي جيبو الله سنو لا جن كراي فين تطول بان كا رملت دا تير منو فاي تي جي بي كروم من كروم تطول فال بجاي بي كا رملت هاي مو كروم تير كي كوت من تطول فال بجاي أم بي كا رملت دي هاي نا دا كوت من يوك شد تقدا ជាពូការរំលឹកនេះគាត់នឹងមានវគ្គបដិសេរីនៅថ្ងៃគៀមតមិត្តក្នុងកូរ៉ានអល់ឡោះសម្រាប់អំជាពីវគ្គបដិសេរីរបស់គាត់គាត់និយាយថាលោកគុណណាស់ម៉ៅអូណាក់ទីលូម៉ាគុណណាហ្វីអសហាបិសាយនេះថាសិនពួកយើងនៅក្នុងទុនយ៉ាយើងស្ដាប់យើងពិចារណាម្លេះសំពួកយើងក៏មិនធ្លាក់ទៅក្នុងនរកការបស់អល់ឡោះសុបហានវតាឡាដែរប៉ុន្តែនៅក្នុងទុនយ៉ាពេលដែលពួកគាត់ស្ដាប់លឺគាត់មើលស្រាលពេលគាត់ស្ដាប់លឺបន្ទូលរបស់អល់ឡ
ហើយចង្អុលបង្ហាញប្រាប់ថាកុរអានជាមួយនឹងគុំឬក៏កុរអាន ជាអ្វីដែលមហាតតាយទីនេះថាអល់ឡោះសូឡាអបានបញ្ចោះ២មុននឹងបញ្ចាក់ដូចនោះទេមានតែបញ្ចោះថានឹងមានរ៉សូលអខីរសម័នរ៉សូលចុងក្រោយដែលអល់ឡោះសូឡានឹងបញ្ជូនមកហើយឲ្យអ៊ីម៉ានតាមរ៉សូលនឹងឲ្យអ៊ីម៉ានតាមអ្វីដែលអល់ឡោះបញ្ចោះឲ្យរ៉សូលវមារសលណាអ៊ីឡៃហ៊ីមកបលាកមីននាធីរហើយយើងក៏បានបញ្ជូនរ៉សូលទៅកាន់ពួកគាត់ដើម្បីព្រមានពួកគាត់អំពីប្រកាសអក្រក់អំពីផ្លូវអក្រក់អំពីថាទៅរួចរបស
القرآن أمين مول تان تي سم بي تاي بي كم بي بي مون الله صلى الله عليه وسلم أمين سم آن داي هاي قريش مون بي الله صلى الله عليه وسلم رسول محمد كو أمين كو أمين رسول مون نن لم بي ناي نوم بو قد داي جن سو تا تا أوي لبو قد جي كو سم آن لئي هوا نفسو وفو قد الله برامو القرآن تا فإن لم يستجيب